ដំណើរសាច់រឿងមួយនេះចាប់ផ្ដើមឡើងបង្ហាញអំពីបរិសម្នាក់ដែលមានឈ្មោះថាម៉ៃបានខកខានមើលព័ត៌មានដ៏សំខាន់មួយកំពុងតែផ្សាយតាមទូរទស្សន៍នៅក្នុងសារព័ត៌មានមួយនឹងបាននិយាយអំពីមានមេរោគមិនច្បាស់លាស់មួយប្រភេទបានឆ្លងទៅកាន់មនុស្សធ្វើឲ្យមនុស្សវិវត្តខ្លួនទៅជាខ្មោចស៊ូមប៊ីហើយវានឹងអាចធ្វើឲ្យពិភពលោកទាំងមូលមានភាពវឹកវរចលាចលបង្កគ្រោះថ្នាក់ខ្លាំងមែនទែនប៉ុន្តែម៉ៃមិនបានឃើញព័ត៌មានមួយនេះឡើយគាត់បានចេញទៅខាងក្រៅដើម្បីទៅទិញស្បៀងអាហារនិងរបស់របរប្រើប្រាស់ដូចជាសពមួយដងនៅតាមផ្លូវម៉ៃមានការឆ្ងល់ជាខ្លាំងថាតើហេតុអ្វីបានជាថ្ងៃនេះឃើញមានឡានពេទ្យច្រើនម្ល៉េះមិនយូរប៉ុន្មានគេនឹងក៏បានទៅដល់ផ្សារទំនើបហើយបាទគណៈពេលដែលម៉ៃកំពុងតែដើរទិញអីវ៉ាន់របស់របរប្រើប្រាស់ដែលជាតម្រូវការរបស់ខ្លួនក៏បានឃើញថាមានមនុស្សផ្សេងឯទៀតកំពុងតែដណ្ដើមគ្នាទិញអីវ៉ាន់ឈូសឆាតមើលទៅគឺចម្លែកខ្លាំងមែនទែនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយម៉ៃមិនបានចាប់អារម្មណ៍ជាមួយនឹងរឿងទាំងអស់នេះទេនិងបានបន្តសកម្មភាពទិញរបស់ចាំបាច់មួយចំនួនដែលគេត្រូវការទៅរួចហើយក៏បានបញ្ញាប់ត្រឡប់មកផ្ទះវិញដើម្បីឲ្យចំណីសត្វឆ្មារបស់ខ្លួនបន្ទាប់មកគេបានយកខ្សែចំណងដៃជារបស់ប្រពន្ធរបស់គាត់យកមកពាក់ឲ្យសត្វឆ្មារបស់ខ្លួនទៅមកដល់ចំណុចត្រង់នេះសាច់រឿងក៏បានលេងត្រឡប់ថយក្រោយឲ្យយើងដឹងថាកាលពី1ឆ្នាំមុននៅពេលដែលគាត់ជាមួយនឹងប្រពន្ធកំពុងធ្វើដំណើរត្រឡប់មកផ្ទះវិញនៅតាមផ្លូវពួកគេបានជួបគ្រោះថ្នាក់ចរាចរណ៍ប្រពន្ធរបស់គាត់បានរងរបួសធ្ងន់ធ្ងររហូតដល់ស្លាប់នៅកន្លែងកើតហេតុតែម្ដងឥឡូវនេះនៅក្នុងផ្ទះគឺសល់តែម៉ៃនិងឆ្មារបស់គេតែប៉ុណ្ណោះដែលរស់នៅជាមួយគ្នាបន្ទាប់មកគាត់បានយករបស់របរយកមកទុកនៅក្នុងទូទឹកកកដូចជាសពមួយដងហើយមិនទាន់ដឹងរឿងរ៉ាវអ្វីទាំងអស់ដែលកំពុងកើតឡើងនោះទេរហូតដល់យប់ឡើងបងស្រីរបស់គេបានខលវីដេអូមកប្តីរបស់គាត់ធ្វើការនៅក្នុងជួររាជរដ្ឋាភិបាលបានទទួលដឹងព័ត៌មានច្បាស់ថាមេរោគមួយនេះមានភាពសាហាវគ្រោះថ្នាក់ខ្លាំងមែនទែនហើយឥទ្ធិពលនៃការឆ្លងរាលដាលរបស់វាសាយភាយលឿនណាស់លើសពីអ្វីដែលរាជរដ្ឋាភិបាលស្មានទៅទៀតឥឡូវនេះរាជរដ្ឋាភិបាលបានបង្កើតតំបន់សុវត្ថិភាពបណ្ដោះអាសន្នមួយនៅលើកោះតូចមួយសម្រាប់ការពារសុខសុវត្ថិភាពរបស់ប្រជាជនបងស្រីបានប្រាប់ឲ្យម៉ៃឲ្យបញ្ញាប់មកជួបនាងជាបន្ទាន់ដើម្បីអាចទៅចកកោននៅក្នុងតំបន់សុវត្ថិភាពនោះជាមួយគ្នាដំបូងឡើយម៉ៃមិនចង់ចាក់ចេញពីផ្ទះរបស់ខ្លួននោះទេប៉ុន្តែបន្ទាប់ពីបងស្រីព្យាយាមនិយាយបញ្យល់និងបញ្ចុះបញ្ចូលជាច្រើនដងទីបំផុតគេក៏បានសម្រេចចិត្តទៅជ្រកកោននៅក្នុងតំបន់នោះជាមួយនឹងក្រុមគ្រួសារបងស្រីរបស់ខ្លួនទៅនៅព្រឹកបន្តមកទៀតម៉ៃបាននាំឆ្មារបស់ខ្លួនធ្វើដំណើរទៅកាន់ពលានយន្តហោះរហូតមកដល់ពេលនេះម៉ៃនៅតែមិនទាន់ដឹងអំពីគ្រោះថ្នាក់ពិតប្រាកដនៃមេរោគមួយនេះនៅឡើយទេថាវាសាហាវខ្លាំងប៉ុណ្ណានោះរំពេចក្រោយមកគេក៏បានធ្វើដំណើរមកដល់ទីតាំងពលានយន្តហោះហើយបាទហើយគេនឹងក៏បានចូលទៅទិញភេសជ្ជៈវៃម្យ៉ាងទុកសម្រាប់ផឹកនៅពេលដែលគេកំពុងតែតម្រង់ជួរដើម្បីរៀបនឹងឡើងយន្តហោះស្រាប់តែប្រព័ន្ធម៉ាស៊ីនសម្រាប់ឆែកសម្បត្តិនៅអាច្រកទ្វារនឹងវាបានខូចភ្លាមតែម្ដងទៅម៉ៃគិតថាវាគ្រាន់តែជាកំហុសបច្ចេកទេសបន្តិចបន្តួចរបស់ម៉ាស៊ីននិងបុគ្គលិកក្រុមការងារនៅទីនេះប៉ុណ្ណោះប៉ុន្តែប្រហែលវិនាទីក្រោយមកទៀតគេក៏បានឃើញថាជើងយន្តហោះទាំងអស់ត្រូវបានលុបចោលធ្វើអ្នកគ្រប់គ្នាចាប់ផ្ដើមភ័យសន្ស្លោអញ្ញៃពេញនឹងតែម្ដងក៏មានសារពមៀនប្រកាសអាសន្នបានផ្ញើសារចូលទូរស័ព្ទដៃរបស់អ្នកគ្រប់គ្នាក្នុងពេលតែមួយពីព្រោះតែមេរោគរីករាលដាលលឿនខ្លាំងពេកឥឡូវនេះប្រទេសទាំងមូលត្រូវបានហាមឃាត់មិនឲ្យប្រជាជនធ្វើដំណើរទៅកាន់ទីសាធារណៈឡើយហើយការហោះហើរទៅក្រៅប្រទេសរបស់ពួកគេក៏ត្រូវបានហាមឃាត់ដែរដូចនេះប្រជាជនទាំងអស់ត្រូវតែបញ្ញាប់ទៅផ្ទះរបស់ខ្លួនឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានដើម្បីធ្វើចតាលិស័កឃុំខ្លួនឯងនៅក្នុងផ្ទះបន្ទាប់ពីទទួលបានសារបែបនេះហើយធ្វើឲ្យមនុស្សម្នានៅក្នុងពលានយន្តហោះចាប់ផ្ដើមជ្រួលច្បល់វឹកវរពេញនឹងហើយពួកគេបានរត់ជន់គ្នាពិបាកក្នុងការគ្រប់គ្រងខ្លាំងមែនទែនបងស្រីបានខលមកម៉ៃក៏បានបញ្ញាប់លើកទូរស័ព្ទដើម្បីសួរនាំពីស្ថានភាពគ្នាទៅវិញទៅមកបងស្រីក៏បាននិយាយប្រាប់ទៅកាន់ម៉ៃឲ្យបញ្ញាប់ទៅផ្ទះវិញឲ្យលឿនត្រូវនៅក្នុងផ្ទះជាប់រហូតមិនត្រូវចេញទៅណាទេហើយរងចាំមើលស្ថានភាពបន្តមកទៀតថាតើពួកគេនឹងត្រូវធ្វើអ្វីនៅពេលនេះម៉ៃបានយល់ច្បាស់ហើយថាបញ្ហានេះមិនមែនគឺជាបញ្ហាលេងសើចទេវានឹងគឺជាគ្រោះថ្នាក់ដ៏ធំធ្ងន់ធ្ងរខ្លាំងមែនទែនហើយយើងឃើញថាមានមនុស្សម្នាក់បានទាញកំភ្លើងចេញមកបង្កភាពអញ្ញែញ៉ៃររឿងទៅកាន់ក្រុមការងារអ្នកធ្វើការនៅក្នុងពលានយន្តហោះមួយនឹងពីប៉ុន្តែគាត់ចង់ហោះហើរចេញជាមិនទាន់មិនចង់នៅទីនេះទេចំណែកអ្នកគ្រប់គ្នាផ្សេងទៀតពួកគេបានរួមគ្នារត់សម្ដៅទៅកាន់កន្លែងទីតាំងច្រកចេញរីឯម៉ៃក៏បានរត់តាមពីក្រោយវងមនុស្សទាំងអស់នឹងផងដែរដើម្បីចេញមកខាងក្រៅនៅពេលគេបើកឡានត្រឡប់មកផ្ទះវិញគេបានឃើញថានៅតាមផ្លូវមានការកកស្ទះចរាចរណ៍ខ្លាំងមែនទែនក្លេកមើលតាណាក៏ឃើញសុទ្ធតែឡានដែរហើយមើលទៅគឺមិនអាចបើកទៅមុខបានទៀតឡើយម៉ៃនេះក៏បានមើលផែនទីឃើញថានៅសល់ចម្ងាយប្រហែលជា6គីឡូទៀតប៉ុណ្ណោះទើបទៅដល់ផ្ទះរបស់ខ្លួនដោយសារតែមិនមានជម្រើសបែបនេះចុងក្រោយម៉ៃក៏បានសម្រេចចិត្តទុកឡានខ្លួនឯងចោលនៅទីនឹងតែម្ដងទៅហើយគេក៏បានដើរទៅផ្ទះវិញម៉ៃនេះគឺបានដើរតាំងពីអាមេឃនៅភ្លឺរហូតដល់ពេលល្ងាចហើយមេឃចាប់ដើមងឹតហើយបាទនៅពេលដែលគេដើរមកដល់ខាងមុខផ្ទះរបស់ខ្លួនដោយអស់កម្លាំងជាខ្លាំងស្រាប់តែគេក៏បានឃើញថាផ្ទះរបស់អ្នកជិតខាងត្រូវបានហោមព័ទ្ធជុំវិញដោយក្រុមពុទ្ធទាហាននៅមានការយាមកាមយ៉ាងតឹងរឹងបំផុតហើយថែមទាំងមានការរៀបចំផ្លូវមួយដែលរុំដោយផ្លាស្ទិកនៅមាត់ទ្វារផ្ទះរបស់ពួកគេទៀតផងហើយម៉ៃក៏បានដើរចូលទៅសួរនាំទៅកាន់ទាហានថាតើមានរឿងអីកើតឡើងឲ្យពិតប្រាកដប៉ុន្តែទាហានម្នាក់នឹងមិនបាននិយាយឆ្លើយប្រាប់អំពីមូលហេតុពិតប្រាកដប្រាប់ម៉ៃបានដឹងនោះទេដោយគាត់គ្រាន់តែប្រាប់ឲ្យម៉ៃបញ្ញាប់ចូលទៅខាងក្នុងផ្ទះវិញជាបន្ទាន់ហើយគ្មានភារកិច្ចអីត្រូវមកឈរសួរនាំនៅទីនេះឡើយបន្ទាប់មកម៉ៃបានសម្លឹងឃើញទស្សនវិជ្ជាគួរឲ្យរំភើបភ័យខ្លាចមួយអ្នកជិតខាងផ្ទះរបស់ខ្លួនត្រូវបានគេពាក់ម៉ាស់ពិសេសម្យ៉ាងហើយពួកទាហានកំពុងនាំខ្លួនគាត់ចេញពីខាងក្នុងផ្ទះ
មកខាងក្រៅសម្លេងបរិះម្នាក់នឹងបានស្រែកយំមិនឈប់ទេហើយរាងកាយកំពុងតែប្រកាច់រើបំរាស់បានធ្វើម៉ៃព្រីសម្បល់នឹងតក់សុតជាខ្លាំងពេលនេះទើបគេយល់ថាមេរោគនេះពិតជាគ្រោះថ្នាក់ខ្លាំងប៉ុណ្ណាសម្បីតែគាត់ត្រឡប់មកដល់ផ្ទះខ្លួនឯងវិញហើយក៏ដោយម៉ៃនៅតែមិនទាន់បាត់ភ័យខ្លាចនៅឡើយទេនៅព្រឹកព្រលឹមថ្ងៃបន្តមកទៀតម៉ៃនេះក៏បានភ្ញាក់ឡើងដោយសម្លេងទូរស័ព្ទរោលហើយអ្នកដែលខលមកគេនឹងគឺជាបងស្រីរបស់ខ្លួនបាននិយាយប្រាំពីដំណឹងអាក្រក់ទៀតហើយពីព្រោះតែលើកនេះមេរោគបានរីករាលដាលលឿនខ្លាំងណាស់រាជរដ្ឋាភិបាលមិនអាចគ្រប់គ្រងវាបាននៅឡើយទេហេតុដូចនេះពួកគេបានចេញបញ្ជាឲ្យបិទគប់គ្រប់ទីក្រុងទាំងអស់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយរាជរដ្ឋាភិបាលបានបង្កើតតំបន់ចតាលេខសាកបណ្ដោះអាសន្ននៅជុំវិញទីក្រុងដើម្បីទប់ស្កាត់ការរាលដាលនៃមេរោគហើយមិនយូរប៉ុន្មាននឹងមានការបញ្ជូនកងទ័ពឲ្យមកជួយជម្លៀសប្រជាជនគ្រប់គ្នាចេញពីទីនោះបងស្រីក៏បាននិយាយប្រាប់បន្តទៀតថាទោះបីជាមានរឿងអីកើតឡើងក៏ដោយម៉ៃត្រូវតែនៅក្នុងផ្ទះឲ្យជាប់កុំចេញទៅក្រៅឲ្យសោះប្រយ័ត្នមានគ្រោះថ្នាក់ទោះបីជាម៉ៃបានសន្យាជាមួយនឹងបងស្រីរបស់ខ្លួនថាគេនៅតែក្នុងផ្ទះក៏ដោយប៉ុន្តែស្បៀងអាហារនៅក្នុងផ្ទះរបស់គេនឹងគឺនៅសល់តិចតួចខ្លាំងណាស់ដោយគិតថាខ្លួនត្រូវរស់នៅតែម្នាក់ឯងក្នុងរយៈពេលយូរបែបនេះម៉ៃក៏បានបញ្ញាប់ទៅផ្សារទំនើបភ្លាមៗដើម្បីប្រមូលទិញរបស់របរទុកប៉ុន្តែគ្រាន់តែចូលមកខាងក្នុងផ្សារទំនើបភ្លាមគេឃើញថាម្ហូបអាហារនៅលើធ្នើអាទុកសម្រាប់ដាក់តាំងលក់នឹងត្រូវបានអ្នកផ្សេងយកទៅអស់ទៅហើយម៉ៃពេលនេះមិនមានជំរើសអីផ្សេងទេដូចនេះគេក៏បានរើសយកម្ហូបអាហារមួយចំនួនដែលនៅរាយប៉ាយនៅលើអាកម្រាលឥដ្ឋដោះប៉ុន្តែនៅពេលដែលគេយកវាមកពិនិត្យមើលស្រាប់តែមានបរិសម្នាក់ផ្សេងទៀតបានចូលមកដណ្ដើមយកវាពីគេហើយម៉ៃចង់ទៅតវ៉ាឆ្លោះជាមួយនឹងគាត់ខ្លាំងណាស់ដើម្បីដណ្ដើមយកមកវិញប៉ុន្តែនៅពេលដែលគាត់សម្លឹងឃើញថាពួកគេនោះគឺជាមនុស្សចាស់បែបនេះម៉ៃក៏មិនបាននិយាយអ្វីទាំងអស់បន្តមកទៀតគេនឹងក៏បានទៅហាងផ្សេងមួយទៀតដែលនៅក្បែរនោះនឹងបានប្រមូលយកអាហារទាំងអស់ដែលនៅរាយប៉ាយនៅលើធ្នើដាក់ចូលខាងក្នុងកាបូបរបស់ខ្លួនទៅប៉ុន្តែគ្រាន់តែគេយួររបស់របរទាំងអស់នឹងដែលចេញពីហាងភ្លាមម៉ៃបានឃើញប៉ូលីសម្នាក់ពីចម្ងាយកំពុងតែដើរខ្ទប់ដៃរបស់ខ្លួនដៃរបស់គាត់មើលទៅដូចត្រូវរបួសធ្ងន់ធ្ងរខ្លាំងមែនទែនប៉ូលីសម្នាក់នឹងក៏បានរត់មករកគាត់ប៉ុន្តែមិនបានធ្វើអ្វីដល់ម៉ៃទេប៉ូលីសម្នាក់នឹងក៏បានចូលមកខាងក្នុងបង្ខាំងខ្លួនឯងនៅក្នុងបន្ទប់មួយម៉ៃមិនទាន់យល់អំពីអ្វីដែលកំពុងតែកើតឡើងផងស្រាប់តែគេឃើញមនុស្សម្នាជាច្រើនកំពុងតែរត់ចុះឡើងហើយបានស្រែកឡូឡាទាំងភាពភ័យខ្លាចបន្តមកគេនឹងក៏បានសម្លឹងឃើញថាមានមនុស្សម្នាក់បានលោតវាយប្រហារទៅកាន់ប៉ូលីសម្នាក់ផ្សេងទៀតឲ្យដួលនៅលើដីនៅពេលដែលបានឃើញបែបនេះម៉ៃក៏បានទៅចាប់យកដំបងដែកមួយហើយរៀបនឹងដើរចូលទៅជិតដើម្បីទៅជួយអញ្ចឹងណាប៉ុន្តែភ្លាមនោះស្រាប់តែគេនឹងក៏បានឈរនៅស្ងៀមស្លាំងកាំងតែម្ដងពីព្រោះតែខ្មោចស៊ុំប៊ីម្នាក់នឹងវាបានក្លែកមើលរត់ចូលមកវាប្រហារទៅកាន់គាត់វិញម្ដងហើយវាសំណាងល្អខ្លាំងមែនទែនដោយសារតែប៉ូលីសម្នាក់នឹងនៅដឹងខ្លួនតន់ហើយបានប្រាប់ថាកំភ្លើងបាញ់សម្លាប់ស៊ុំប៊ីម្នាក់នឹងពីក្រោយទៅហើយអ្វីដែលធ្វើឲ្យម៉ាក់កាន់តែមានការភ័យខ្លាចទៀតនោះគឺប៉ូលីសម្នាក់ដែលឃុំខ្លួនឯងនៅខាងក្នុងបន្ទប់នឹងបានវិវត្តខ្លួនខ្លាយជាខ្មោចស៊ុំប៊ីជាយាមវាយបំបែកកញ្ចក់ចេញមកខាងក្រៅផងដែរបន្តទៀតម៉ៃគឺចង់ដើរចូលទៅពិនិត្យមើលអាការៈរបួសរបស់ប៉ូលីសដែលនៅខាងក្រៅរបួសបាញ់មិញនឹងប៉ុន្តែប៉ូលីសម្នាក់នឹងបានបាញ់កំភ្លើងគំរាមដាក់ទៅកាន់ម៉ៃមិនឲ្យចូលមកជិតក្បែរគាត់ឡើយនឹងបានប្រាប់ឲ្យម៉ៃបញ្ញាប់ចាក់ចេញពីកន្លែងមួយនេះឲ្យលឿនហើយប៉ូលីសម្នាក់នឹងក៏បានយកកំភ្លើងមកបាញ់សម្លាប់ខ្លួនឯងចោលតែម្ដងទៅពីប្រតិគាត់មិនចង់ខ្លាយជាខ្មោចស៊ុំប៊ីឡើយនៅពេលដែលម៉ៃត្រឡប់មកដល់ផ្ទះរបស់ខ្លួនឯងវិញគេបានទាញមីន័រនៅក្នុងផ្ទះទាំងអស់បិទជិតរួចហើយគេបានដាក់សំណាញ់ដែកការពារនៅលើជញ្ជាំងទីឃ្លាផ្ទះហើយចុងក្រោយគេបានដាក់ដុំដែកគោបិទខ្ទាស់កន្លឹះទ្វារទាំងអស់ឲ្យវាជាប់មាំខ្លាំងដើម្បីការពារកុំឲ្យខ្មោចស៊ុំប៊ីអាចចូលមកវាយប្រហារទៅកាន់គេបាននិងបានតម្លើងកាមេរ៉ាសុវត្ថិភាពដាក់នៅខាងក្រៅផ្ទះដើម្បីតាមដានមើលសភាពការនៅខាងក្រៅក្រែងលោមានបញ្ហាគ្រោះថ្នាក់អ្វីកើតឡើងគឺគេអាចត្រៀមខ្លួនទុកមុនបាននៅពេលដែលគេរៀបចំរបស់របរគ្រប់យ៉ាងរួចរាល់អស់ហើយវានឹងក៏បានឈានទៅដល់ពាក់កណ្ដាលត្រៀមទៅហើយបន្ទាប់មកម៉ៃនឹងក៏បានអើតមើលតាមបង្អួចផ្ទះរបស់ខ្លួនឃើញថាមានកងទាហានរបស់រាជរដ្ឋាភិបាលកំពុងតែជម្លិះយកមនុស្សនៅជុំវិញនោះបន្តិចម្ដងហើយមិនយូរប៉ុន្មានក៏មានសម្លេងកោះទ្វារនៅខាងក្រៅផ្ទះរបស់គេផងដែរដោយលើសម្លេងកោះទ្វារបែបនេះម៉ៃក៏បានបញ្ញាប់ញ៉ាលចូលទៅពូនលាក់ខ្លួនពីក្រុមទាហានទាំងអស់នោះហើយទីបំផុតទាហានទាំងអស់នោះក៏បានត្រឡប់ទៅវិញទៅពីព្រោះគេមិនចង់ទៅជាមួយនឹងក្រុមទាហានទាំងអស់នោះទេពីព្រោះគាត់គិតថានៅក្នុងផ្ទះរបស់ខ្លួនគឺមានសុវត្ថិភាពជាងពេលវេលាគឺបានកន្លងផុតទៅលឿនខ្លាំងមែនទែនអស់រយៈពេលកន្លះខែទៅហើយនៅលើដងផ្លូវធ្លាប់តែមានមនុស្សម្នាអ៊ូអរឥឡូវនេះស្ងាត់ជំនុំសម្បីតែបាក់សីមួយក្បាលក៏គ្មានហាលឆ្លងកាត់ដែរម៉ៃមិនទទួលបានដំណឹងអ្វីសោះពីបងស្រីរបស់ខ្លួនតាក់ទងគ្នាមិនបានទេដោយសារតែប្រព័ន្ធបណ្ដាញសង្គមសេវាអ៊ីនធឺណិតនៅក្នុងក្រុងនឹងគឺបានកាត់ផ្ដាច់អស់ហើយអាហារនៅក្នុងទូទឹកកករបស់ខ្លួនក៏ជិតអស់ផងដែរបើសិនជាគេនៅតែបន្តរងចាំទៀតនោះប្រហែលជាម៉ៃនឹងត្រូវដាច់ពោះស្លាប់នៅក្នុងផ្ទះមួយនឹងជាមិនខានដើម្បីរស់រានមានជីវិតបន្តទៀតម៉ៃត្រូវតែសុខចិត្តបន្ថយជាមួយនឹងគ្រោះថ្នាក់ចេញទៅខាងក្រៅដើម្បីស្វែងរករបស់របរនិងស្បៀងអាហារដោយសារតែមិនមានអាវុធការពារខ្លួនបែបនេះគេមិនហ៊ានធ្វើដំណើរចេញទៅណាឆ្ងាយឡើយគេគ្រាន់តែអាចចូលទៅឆែកឆេរតាមផ្ទះរបស់អ្នកជិតខាងដែលនៅក្បែរនោះប៉ុណ្ណោះប៉ុន្តែទោះបីជាគេបានចូលទៅឆែកឆេរជាច្រើនផ្ទះជាបន្តបន្ទាប់គ្នាយ៉ាងណាក៏ដោយក៏គេមិនបានរកឃើញស្បៀងអាហារឬក៏របស់របរអ្វីបន្តិចបន្តួចសោះទោះបីជាយ៉ាងណាគេមិនព្រមបោះបង់ទេបាននៅតែបន្តរុករកស្វែងរកបន្តទៀតរហូតមកដល់ទីតាំងផ្ទះមួយម៉ៃមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញ
ថានៅក្នុងផ្ទះនឹងគឺមានមនុស្សរស់នៅឡើយទេតាមពិតទៅស្ត្រីចំណាស់ម្នាក់នឹងមិនអាចចាក់ចេញទៅណាបានឡើយដោយសារតែគាត់ពិការជើងទាំងពីរមុនពេលដែលមេរោគស៊ុំប៊ីរីករាលដាលខ្លាំងកូនៗរបស់គាត់បានកុហកថាពួកគេនឹងបញ្ជូនក្មេងៗទៅតំបន់សុវត្ថិភាពសិនរួចហើយនឹងត្រឡប់មកទទួលគាត់ជាក្រោយប៉ុន្តែគាត់មិនបានដឹងឡើយថាមានរឿងអ្វីកើតឡើងចំពោះកូនៗរបស់ខ្លួននោះទេពីព្រោះតែគ្រាន់តែពួកគេចេញទៅផុតភ្លាមពួកគេនឹងក៏បានបិទទូរស័ព្ទតាក់ទងគ្នាឡើងបានអញ្ចឹងណាសម្បីតែកងធានជួយសង្គ្រោះក៏បានបោះបង់គាត់ចោលដែរនៅពេលដែលបានឃើញគាត់ពិការជើងបែបនេះអ្នកទាំងពីរនាក់បានជជែកគ្នាពីនេះពីនោះបន្តិចបន្តួចអញ្ចឹងទៅបន្ទាប់មកស្ត្រីចំណាស់ម្នាក់នឹងក៏បានសួរនាំថាតើម៉ៃបានរកឃើញអាហារខ្លះដែរឬទេម៉ៃមិនបាននិយាយអ្វីឡើយគេគ្រាន់តែកវីក្បាលបញ្ជាក់ថាអត់មានពីព្រោះតែគេបានដើរស្វែងរកសពពេញមួយច្រកផ្លូវទៅហើយប៉ុន្តែមិនឃើញអាហារសំបីតែបន្តិចដូច្នេះហើយម៉ៃនឹងក៏បានគិតថាខ្លួនឯងប្រហែលជាត្រូវដាច់ពោះស្លាប់ជាមិនខានស្ត្រីចំណាស់ម្នាក់នោះក៏បាននិយាយប្រាប់ថាគាត់អាចជួយបាននិងបានហៅម៉ៃឲ្យចូលមកជិតគ្រែរបស់គាត់មកតាមពិតទៅស្ត្រីចំណាស់ម្នាក់នោះតែងតែសម្លឹងមើលទៅក្រៅតាមបង្អួចជារៀងរាល់ថ្ងៃហេតុដូច្នេះហើយគាត់បានដឹងច្បាស់ថាផ្ទះនរណាខ្លះមានអាហារសម្រាប់ស្តុកទុកបន្តទៀតនៅពេលដែលម៉ៃចូលទៅតាមផ្ទះដែលគាត់បាននិយាយប្រាប់ម៉ៃក៏ចាប់ផ្ដើមរកឃើញរបស់របរស្បៀងអាហារបានជាច្រើនហើយមិនយូរប៉ុន្មានគេក៏បានប្រមូលយករបស់ទាំងអស់នឹងដាក់ពេញមួយកាបូបតែម្ដងហើយនៅក្នុងផ្ទះមួយផ្សេងទៀតគេថែមទាំងបានរកឃើញម៉ូតូមួយគ្រឿងដែលប្រឡូកប្រឡាក់ដោយប៉ូលីសដីពេញនឹងនៅពេលដែលទទួលបានម៉ូតូហើយម៉ូតូវានៅដំណើរការបែបនេះគេនឹងក៏បានជិះម៉ូតូមួយនឹងធ្វើដំណើរកាន់តែបានឆ្ងាយជាងមុនដើម្បីរករកស្វែងរករបស់របរស្បៀងអាហារត្រឹមតែពាក់កណ្ដាលថ្ងៃប៉ុណ្ណោះគេនឹងក៏បានស្វែងរករបស់របរបានជាច្រើនហើយអ្នកទាំងពីរនាក់បានរស់នៅជាមួយគ្នាជួយគ្នាទៅវិញទៅមកបានមួយរយៈធំទៀតផងប៉ុន្តែនៅយប់នោះអ្នកទាំងពីរនាក់បានអុជទៀនញ៉ាំបាយពេលល្ងាចរួចស្រាប់តែពួកគេទទួលបានដំណឹងតាមវិទ្យុមួយដោយចៃដន្យដែលបានប្រកាសប្រាប់ថាបើសិនជាមានការជួបជុំមនុស្សកកកុញនៅទីនោះកាន់តែច្រើនហានិភ័យនៃការឆ្លងគឺកាន់តែខ្ពស់ដែរមានន័យថាកន្លែងទីតាំងដែលរាជរដ្ឋាភិបាលយកមនុស្សទៅធ្វើចតានិស័កឲ្យរស់នៅជុំគ្នាគិតថាជាកន្លែងដែលមានសុវត្ថិភាពនឹងបើសិនជាមាននរណាម្នាក់ឆ្លងមេរោគហើយខ្លាចជាខ្មោចស៊ុំប៊ីគ្រប់យ៉ាងនឹងត្រូវចាប់ជាមិនខានក្រុមមនុស្សទាំងអស់នឹងមានគ្រោះថ្នាក់ទាំងអស់គ្នាអញ្ចឹងណាប្រហែលថ្ងៃក្រោយមកទៀតម៉ែនេះក៏បានប្រើប្រាស់ឧបករណ៍ដើម្បីនិយាយតាក់ទងគ្នាជាមួយនឹងអ៊ំស្រីចំណាស់ម្នាក់នឹងប៉ុន្តែមិនអាចតាក់ទងនិយាយគ្នាបានឡើយអត់មានអ្នកឆ្លើយទេដូច្នេះហើយគេគិតថាច្បាស់ជាមានរឿងអីកើតឡើងជាមិនខានម៉ែនេះក៏បានប្រញាប់ញ៉ាទៅផ្ទះអ៊ំស្រីមួយនឹងឡើងលឿនតែម្ដងហើយក៏បានឃើញថាអ៊ំស្រីម្នាក់នឹងបានលេបថ្នាំសម្រាប់ខ្លួនឯងទៅហើយពីប្រកបគិតថាការរស់នៅរបស់គាត់នៅក្នុងសភាពបែបនេះគឺនាំឲ្យតែមានផលលំបាកវេទនាដល់ម៉ៃប៉ុណ្ណោះទោះបីជាម៉ៃគឺជាមនុស្សល្អបានមើលថែគាត់រហូតមកក៏ដោយប៉ុន្តែគាត់មិនចង់រំខានម៉ៃទេម៉ៃពេលនេះមានអារម្មណ៍ថាសិតពិបាកចិត្តខ្លាំងមែនទែនគណៈពេលដែលគេដើរចេញមកខាងក្រៅដើរត្រឡប់មកផ្ទះខ្លួនឯងវិញស្រាប់តែមានខ្មោចស៊ុំប៊ីមួយក្បាលវាបានហក់ចូលមកវាយប្រហារទៅកាន់ម៉ៃនេះក៏បានព្យាយាមប្រើប្រាស់កម្លាំងចុងក្រោយរបស់ខ្លួនទាំងអស់វាយតដៃទៅកាន់ខ្មោចស៊ុំប៊ីនឹងវិញប៉ុន្តែខ្មោចស៊ុំប៊ីវាមានកម្លាំងខ្លាំងមែនទែនបាទវានៅតែព្យាយាមហក់សង្គ្រប់ដើម្បីខំស៊ីម៉ៃទោះបីជាម៉ៃបានព្យាយាមរត់គេចខ្លួនឡើងទៅលើឡានក៏ដោយប៉ុន្តែខ្មោចស៊ុំប៊ីនៅតែចាប់ទាញជើងម៉ៃបានដដែលខ្មោចស៊ុំប៊ីបានខំដៃរបស់ម៉ៃប៉ុន្តែសំណាងល្អដោយសារតែម៉ៃស្លៀកពាក់អាឈុតខោអាវក្រាស់មិនបានធ្វើឲ្យម៉ៃត្រូវរបួសទេបន្តមកគេនឹងក៏បានប្រើប្រាស់អាទ្វារឡាននោះវាយវាប្រហារទៅកាន់ខ្មោចស៊ុំប៊ីវិញនិងបានយកអាវុធដូចជាគ្រាប់ព្រួញមកបាញ់វាប្រហារចំខ្មោចស៊ុំប៊ីមួយនឹងងាប់បាត់ទៅហើយខ្មោចស៊ុំប៊ីមួយនឹងជាអ្នកចិត្តខាងរស់នៅជាប់ផ្ទះរបស់ខ្លួននឹងម៉ៃក៏ធ្លាប់ស្គាល់ពីមុនមកដែរហើយមុននឹងចាក់ចេញពីទីតាំងកន្លែងមួយនឹងម៉ៃបានយក ID នាមកាតមកដាក់នៅលើខ្លួនពីប្រកបគិតថានៅពេលដែលហេតុការណ៍មួយនឹងចប់នឹងមានអ្នកដើរប្រមូលយកសាកសពហើយគេនឹងស្គាល់ថាសាកសពនឹងគឺជានរណាដើម្បីងាយស្រួលស្វែងរកសាច់ញាតិអញ្ចឹងណាបន្ទាប់ជួបហេតុការណ៍មួយនឹងហើយម៉ៃគិតថានៅកន្លែងទីតាំងដែលខ្លួនកំពុងរស់នៅមិនមានសុវត្ថិភាពទៀតទេហើយដូច្នេះហើយគេបានផ្ញើសារមួយទៅកាន់បងស្រីរបស់ខ្លួនដែលបាននិយាយប្រាប់ពីគម្រោងធ្វើដំណើរទៅកាន់ជំរំភេទខ្លួនដែលនៅក្បែរសមុទ្រនិងបានសរសេរប្រាប់ថាបើសិនជាមានសំណាងល្អយើងនឹងបានជួបគ្នានៅពេលប្រហែលថ្ងៃទៀតទូរស័ព្ទរបស់គេនៅពេលនេះមិនមានសេវាទេប៉ុន្តែគេសង្ឃឹមថានៅតាមផ្លូវនឹងមានកន្លែងណាមួយដែលមានសេវាទូរស័ព្ទដើម្បីឲ្យបងស្រីអាចទទួលសារមួយនេះបានឆាប់រហ័សហើយមុននឹងគាត់ចាក់ចេញពីទីក្រុងមួយនេះម៉ៃបានឆ្លៀតចូលទៅមើលនៅក្នុងតំបន់ចតាលិស័កមួយក៏បានឃើញថាកន្លែងមួយនឹងត្រូវបានបំផ្លិចបំផ្លាញខ្ទេចខ្ទីអស់ទៅហើយបន្តទៀតយើងឃើញថាម៉ៃបានបើកម៉ូតូតាមផ្លូវទៅចង្អៀតមួយដើម្បីធ្វើដំណើរទៅកាន់កន្លែងកំពង់ផែដោយសង្ឃឹមថានឹងអាចគេចចេញពីខ្មោចស៊ុំប៊ីបានប៉ុន្តែមានណាទោះបីជាបើកតាមផ្លូវនឹងក៏ដោយក៏មានខ្មោចស៊ុំប៊ីជាច្រើនពួកវាបានចេញមករត់ដេញតាមវាយប្រហារទៅកាន់ម៉ៃហើយម៉ៃក៏បានបើកម៉ូតូលឿនខ្លាំងមែនទែនរហូតទាស់តែមិនអាចគ្រប់គ្រងខ្លួនឯងបានឡើយក៏បានជ្រុលបើកម៉ូតូទៅបុកជាមួយនឹងកំណរសាកសមពេញមួយទំហឹងតែម្ដងម៉ូតូបានដួលហើយគេក៏បានធ្លាក់ចុះមកលើដីជាមួយនឹងឆ្មារបស់ខ្លួនម៉ូតូរបស់គេពេលនេះខូចប្រើលេងកើតហើយដូច្នេះម៉ៃត្រូវស្ពាយអាកាបូបដាក់ឆ្មាដើរដោយឆ្មាជើងបន្តដំណើរទៅមុខបន្តទៀតទៅទីតាំងកន្លែងមួយនឹងស្ថិតនៅមិនឆ្ងាយពីកំពង់ផែប្រមាណនោះទេដូច្នេះហើយគេបានប្រើប្រាស់កម្លាំងទាំងប្រមាណដែលខ្លួនមានរត់បញ្ញាបញ្ញាឡើងលឿនតែម្ដងសម្ដៅទៅកាន់កំពង់ផែមួយនឹងដែលមានខ្មោចស៊ុំប៊ីជាច្រើនពួកវាបានរត់ដេញតាមវាយប្រហារពីខាងក្រោយបន្តមកគេនឹងក៏បានបញ្ញាបញ្ញាចាក់សោទ្វារខ្វាត់ខ្មោចស៊ុំប៊ីឲ្យនៅខាងក្រៅទាំងអស់ទៅម៉ៃគិតថាគេរួចខ្លួនហើយបានដកដង្ហើមធំរៀងធូរទ្រូងបន្តិចបន្តមកគេនឹងក៏បានជួបបញ្ហាដ៏ធំផ្សេងមួយទៀតហើយបាទពីព្រោះតែនៅក្នុងទីតាំងកន្លែងកំពង់ផែមួយនឹងមិនមានទូកទេទូកផ្ទាល់ខ្លួនរបស់គាត់ក៏បាត់ដែរម៉ៃក៏បានគិតថាប្រហែលជាអ្នកធ្វើការនៅកន្លែងមួយនឹងជាអ្នកលួចយកទៅ
បន្ទាប់ទៀតម៉ៃនឹងក៏បានចូលទៅខាងក្នុងហាងលក់សម្ភារៈនេសាទសម្រាប់ទូចរកត្រីនឹងហើយក៏បានរបស់មានប្រយោជន៍មួយចំនួនយកមកទុកសម្រាប់ប្រើប្រាស់ផងដែរព្រមទាំងរកបានគ្រាប់ព្រួញសម្រាប់ដាក់អាកំភ្លើងបាញ់ព្រួញរបស់គាត់បន្ថែមទៀតបន្ទាប់មកនៅពេលគាត់ដើរចេញពីហាងមួយនឹងម៉ៃនឹងក៏បានឃើញទូកអណ្ដែតមួយនៅក្នុងទឹកគេគិតថានឹងយកទូកមួយនឹងមកប្រើប្រាស់គាត់បានហែទឹកទៅកាន់ទូកមួយនឹងទៅហើយវាពិតជាសយខ្លាំងមែនទែនបាទទូកមួយនឹងប្រើការលេងការទៀតហើយថែមទាំងបានលើសំឡេងចេញពីខាងក្នុងបន្ទប់តូចមួយនៅក្នុងទូកមួយនឹងផងដែរនៅពេលដែលម៉ៃបើកទ្វារមើលគេនឹងក៏បានឃើញថានៅខាងក្នុងនឹងមានក្មេងតូចមួយបានក្លាយជាខ្មោចស៊ុំប៊ីទៅហើយសភាពរូបរាងកាយរបស់វាគួរឲ្យខ្លាចខ្លាំងមែនទែនបន្ទាប់ពីចេញមកកណ្ដាលសមុទ្រតាមរយៈទូកដែលរកបានថ្មីផ្សេងមួយទៀតម៉ៃនឹងក៏បានផ្ញើសារប្រាប់ទៅកាន់បងស្រីរបស់ខ្លួនម្ដងទៀតថាទីតាំងកន្លែងរបស់គេរស់នៅនឹងគឺត្រូវបានខ្មោចស៊ុំប៊ីវាយប្រហារខ្ទេចខ្ទីអស់ហើយប៉ុន្តែកុំបារម្ភអីគេមិនបានបោះបង់ក្តីសង្ឃឹមឡើយគឺគាត់នឹងខិតខំប្រឹងប្រែងតស៊ូរស់រានមានជីវិតបន្តទៀតបន្ទាប់ពីគាត់ធ្វើដំណើរជិះកូនទូកមួយនឹងអស់ពេលជាច្រើនម៉ោងក្រោយមកឥឡូវនេះមេឃគឺបានយប់ហើយនៅពេជ្រនោះគេនឹងក៏បានជួបជាមួយនឹងទូកល្បាតមួយគ្រឿងបើកពីចម្ងាយនៅពេលដែលបានឃើញបែបនេះម៉ៃនឹងក៏បានស្រែកសុំជំនួយពីពួកគេនៅពេលដែលទូកមួយនឹងបើកចូលចិត្តមកដល់ម៉ៃក៏បានឃើញថាមនុស្សទាំងអស់នឹងមានមុខមាត់មើលទៅកាចសាហាវខ្លាំងណាស់មើលទៅគេមិនមែនគឺជាមនុស្សល្អទាល់តែសោះពួកគេបាននិយាយប្រាប់ម៉ៃថាកុំបារម្ភអីទូកល្បាតមួយនេះមកពីជំរំភាសឹកតាមសមុទ្រដើម្បីដើរស្វែងរកស្បៀងអាហារហើយពួកគេអាចនាំម៉ៃទៅកាន់ជំរំជាមួយគ្នាបានហើយមេក្រុមរបស់ពួកគេនឹងគឺជាជនជាតិរុស្ស៊ីដូច្នេះហើយពួកគេនិយាយតែភាសារុស្ស៊ីប៉ុណ្ណោះហើយម៉ៃស្ដាប់មិនយល់សំបីតែមួយម៉ាត់ទេនៅលើទូកមួយនឹងក៏មានអ្នកបកប្រែម្នាក់ដែរឈ្មោះថា Victor ឪពុករបស់ Victor គឺជាជនជាតិអ៊ុយក្រែនហើយម្ដាយរបស់គេជាជនជាតិមិចស៊ីកូហើយដូច្នេះហើយគេអាចនិយាយបានទាំងភាសារុស្ស៊ីនិងភាសាអេស្ប៉ាញ Victor បាននិយាយប្រាប់ថាមេក្រុមរបស់ពួកគេកំពុងតែស៊ូថាតើឯងជាអ្នករស់នៅក្នុងតំបន់នេះមែនទេតើឯងមកដល់កណ្ដាលសមុទ្រនេះដោយរបៀបណាម៉ៃបានឆ្លើយថាផ្ទះរបស់ខ្លួនស្ថិតនៅជិតនៅទីតាំងកន្លែងនឹងឯងនឹងបានលើសារព័ត៌មានប្រកាសតាមវិទ្យុប្រាប់ឲ្យមនុស្សដែលនៅរស់មានជីវិតឲ្យធ្វើដំណើរមកកាន់ទីតាំងកោះដែលមានឈ្មោះថា Camry នៅកណ្ដាលសមុទ្រនឹងឯងហើយនេះហើយគឺជាមូលហេតុដែលគេមកដល់ទីនេះនៅពេលដែល Victor បកប្រែរឿងទាំងអស់នឹងប្រាប់មេបញ្ជាការពួកគេបានដឹងរួចហើយអាប៉ែដែលជាមេក្រុមនឹងក៏បាននិយាយប្រាប់ទៅកាន់ម៉ៃវិញថាកន្លែងដែលឯងកំពុងតែនិយាយនឹងឥឡូវនេះមិនអាចទៅរួចបានទេពីព្រោះតែកងទ័ពបានបិទគប់កំពង់ផែទាំងអស់នៅលើកោះនោះហើយនឹងមិនអនុញ្ញាតឲ្យទូកមកពីខាងក្រៅចូលទៅជិតសំបីតែបន្តិចទេបន្តមកពួកគេនឹងក៏បានផ្ដល់កូនបន្ទប់មួយឲ្យទៅកាន់ម៉ៃសម្រាប់ស្នាក់នៅពាក់កណ្ដាលអាត្រៀតម៉ៃនឹងក៏បានភ្ញាក់ឡើងពីដេកដោយសារតែលើសំឡេងមនុស្សស្រែកមកពីខាងក្រៅម៉ៃនឹងក៏បានអើតមើលតាមបង្អួចក៏បានឃើញថាមានមនុស្សមួយចំនួនផ្សេងទៀតបានជិះកូនទូកចូលមកដល់គេចខ្លួនចេញពីខ្មោចស៊ុំប៊ីមកដល់ទីនឹងដែរតាមរយៈសំឡេងរបស់ពួកគេហើយនឹងរូបរាងមើលទៅពួកគេហាក់ដូចជាមកពីប្រទេសអារ៉ាប់នៅព្រឹកឡើង Victor បានមករកម៉ៃម្ដងទៀតហើយបានប្រាប់ថាមេក្រុមរបស់ពួកគេចង់ជួបមានរឿងចង់និយាយជាមួយម៉ៃនឹងក៏បានសួរនាំតាក់ទងជាមួយមនុស្សដែលមកដល់កាលពីយប់មិញផងដែរថាហេតុអ្វីបានជាព្រឹកនេះមិនឃើញមានពួកគេសោះអញ្ចឹង Victor ក៏បាននិយាយឆ្លើយប្រាប់ទៅវិញថាកាលពីយប់មិញក្រៅពីឯងគឺគ្មាននរណាផ្សេងមកដល់ទីនេះទេហើយដាច់ខាតហាមសួរនាំច្រើនប៉ុន្តែម៉ៃមិនមែនគឺជាមនុស្សល្ងងទេបាទគេបានយល់ច្បាស់តែម្ដងថានៅក្នុងជំរំនៅលើទូកមួយនឹងច្បាស់ជាមានអាចកំបាំងមួយលាក់បាំងជាមិនខានបន្ទាប់ពីម៉ៃបាននិយាយប្រាប់ទៅកាន់មេក្រុមរបស់ពួកគេថាតើអាចរករបស់របរប្រើប្រាស់ឬក៏ស្បៀងអាហារនៅក្បែរនោះបាននៅកន្លែងណាខ្លះរួចហើយគេនឹងក៏បានត្រឡប់មករក Victor វិញម្ដងទៀត Victor នឹងក៏បាននិយាយប្រាប់ចំទៅកាន់គេថាបើសិនជាឯងចង់រស់នៅលើទូកមួយនេះឯងគួរតែឈប់សួរនាំសំណួរដែលអត់ប្រយោជន៍ទៀតទៅហើយម៉ៃនឹងមានអារម្មណ៍ថាការនៅបន្តនៅទីនេះមិនល្អទៀតឡើយហើយដូច្នេះហើយគេនឹងក៏គិតចង់រត់ចេញពីទីនេះនឹងចាប់ផ្ដើមនិយាយបញ្ចុំចូល Victor ឲ្យរត់ទៅជាមួយគ្នាផងដែរដែលបាននិយាយប្រាប់ថានៅក្បែរនេះមានទីពេទ្យមួយនិងមានយន្តហោះមួយគ្រឿងទៀតបើសិនជាយើងអាចរកវាឃើញយើងអាចធ្វើដំណើរជិះយន្តហោះទៅកាន់កោះបានបងស្រីរបស់ខ្ញុំនៅទីនោះគាត់នឹងរងចាំទទួលពួកយើងប៉ុន្តែ Victor មិនបានយល់ស្របតាមពាក្យសម្ដីរបស់ម៉ៃទេហើយម៉ៃក៏មិនបានបង្ខំទៀតដែរគេគិតថាបើសិនជាលោកមិនទៅជាមួយខ្ញុំទេខ្ញុំនឹងនាំសត្វឆ្មារបស់ខ្ញុំចាក់ចេញទៅតែម្នាក់ឯងឆ្លៀតឱកាសក្នុងភាពងងឹតនៅពេលយប់គេបានស្លៀកពាក់ឈុតហែលទឹកយ៉ាងក្រាស់តែម្ដងនិងបានយកឆ្មាយកចូលខាងក្នុងកាបូបនិងបានលួចយកអាទូកល្បឿនលឿនមួយគ្រឿងដែលជារបស់ក្រុមពួកនឹងដើម្បីជិះរត់គេចខ្លួនចាក់ចេញពីទីតាំងកន្លែងមួយនឹងទៅដំបូងឡើយគេបានចុះមកខាងក្រោមក៏បានឃើញក្រុមមនុស្សដែលជាជនជាតិអារ៉ាប់ដែលខ្លួនបានឃើញពួកគេកាលពីម្សិលមិញម៉ៃបានចងចាំយ៉ាងច្បាស់ថាមនុស្សគឺមានចំនួន4នាក់ស្រី2ប្រុស2ប៉ុន្តែពេលនេះនៅសល់តែមនុស្សប្រុស2នាក់ទេចំណែកមនុស្សស្រី2នាក់ផ្សេងទៀតមិនដឹងទៅណាឡើយបន្ទាប់មកម៉ៃនឹងក៏បានចូលទៅស្រែចំណងដៃរបស់ពួកគេដើម្បីជួយសង្គ្រោះពួកគេអញ្ចឹងទៅប៉ុន្តែមនុស្ស2នាក់នឹងគិតថាម៉ៃចូលមកសម្លាប់ខ្លួនដូច្នេះហើយពួកគេនឹងក៏បានស្រែកយំឡើងលើតែម្ដងមើលទៅកាន់ពួកគេគឺមានការភ័យខ្លាចខ្លាំងមែនទែនសម្លេងស្រែកយំរបស់ពួកគេបានលើទៅដល់អ្នកផ្សេងទៀតហើយក្រុមពួកនឹងក៏បានចុះចូលមកបាញ់សម្លាប់បានម្នាក់ទៅបន្តមកទៀតអបិ Victor នឹងគេមានចិត្តល្អគេបានវាយគ្នាដណ្ដើមយកកំភ្លើងពីគ្នារបស់ខ្លួនដើម្បីជួយសង្គ្រោះជីវិតរបស់ម៉ៃឥឡូវនេះពួកគេមានគ្នាចំនួន3នាក់បាទនៅពេលដែលពួកគេចេញមកខាងក្រៅរៀបនឹងជិះទូកចាក់ចេញទៅរួចទៅហើយស្រាប់តែកូនចៅអបិមេក្រុមដែលនៅលើទូកមួយនឹងបានកលេចឃើញពួកគេនឹងក៏បានបាញ់សម្លាប់អបិម្នាក់ទៀតស្លាប់បង់ជីវិតទៅម៉ៃនឹងក៏បានបញ្ញាបញ្ញាឆេះម៉ាស៊ីនរបស់ទូកចំណែក Victor បានបាញ់តដៃរៀងទៅកាន់ក្រុមពួកនឹងវិញភ្លាមនោះយើងឃើញថាលោក Victor ក៏ត្រូវបានក្រុមពួកនឹងបាញ់ត្រូវមួយគ្រាប់ហើយបាទពួកគេនឹងពីរនាក់ក៏បានបញ្ញាបញ្ញាបើកទូករត់
កិច្ចខ្លួនចាក់ចេញបានសម្រាប់មានសមត្ថភាពទៅបន្ទាប់ពីនឹងមកពួកគេបានបើកទូកត្រឡប់មកច្រាំងវិញដែលវាស្ថិតនៅជាប់ផ្លូវ highway ពីព្រោះតែនៅទីតាំងកន្លែងមួយនឹងពួកគេអាចស្វែងរកឡានជិះបានធ្វើដំណើរទៅមុខទៀតហើយយើងឃើញថាឡានភាគច្រើនត្រូវបានជាប់សោបាត់ទៅហើយបន្តទៀតពួកគេនឹងក៏បានឃើញមានខ្មោចស៊ុំប៊ីមួយក្បាលវាបានជាប់នៅក្នុងឡានដូច្នេះហើយម៉ៃនឹងក៏បានបាញ់សម្លាប់ខ្មោចស៊ុំប៊ីមួយក្បាលនឹងទៅដើម្បីយកឡានមកប្រើប្រាស់តែម្ដងទៅឥឡូវនេះអ្នកទាំងពីរនាក់រួមជាមួយនឹងសត្វឆ្មាបានធ្វើដំណើរតាមផ្លូវឆ្ពោះទៅកាន់មន្ទីរពេទ្យលៀមនោះក៏មានខ្មោចស៊ុំប៊ីមួយបានលោតមកវាយប្រហារទៅលើឡានរបស់ពួកគេដែលធ្វើឲ្យម៉ៃមានការភ័យខ្លាចខ្លាំងមែនទែនស្រឡាំងកាំងតែម្ដងបន្ទាប់មកម៉ៃនឹងក៏បានព្យាយាមបើកឡានរេចុះឡើងដើម្បីឲ្យខ្មោចស៊ុំប៊ីធ្លាក់ចេញពីឡានរបស់ពួកគេវិញម៉ៃនឹងក៏បានយកកំភ្លើងរបស់ Victor មកបាញ់វាយប្រហារសម្រាប់ទៅកាន់ខ្មោចស៊ុំប៊ីមួយក្បាលនឹងបានសម្រេចទៅសម្លេងនៃការបាញ់កំភ្លើងរបស់ម៉ៃបាញ់មិញនឹងធ្វើឲ្យខ្មោចស៊ុំប៊ីផ្សេងទៀតវាបានស្ដាប់ឮពួកវាបាននាំគ្នារត់សម្ដៅចូលមកកាន់ពួកគេដូច្នេះហើយពួកគេទាំងពីរនាក់ក៏បានបញ្ញាបញ្ញានាំគ្នារត់ចូលទៅពូនលាក់ខ្លួននៅខាងក្នុងទីពេទ្យទៅម៉ៃនេះក៏ចង់ដកយកគ្រាប់កំភ្លើងចេញពីមុខរបួសរបស់លោក Victor ប៉ុន្តែនៅក្នុងបន្ទប់ទីតាំងកន្លែងមួយនឹងគឺគ្មានឧបករណ៍សម្រាប់ឲ្យគេប្រើប្រាស់ឡើយហើយដូច្នេះហើយគេត្រូវចេញទៅកន្លែងផ្សេងដើម្បីស្វែងរកឧបករណ៍យកគ្រាប់កំភ្លើងចេញពីមុខរបួសរបស់លោក Victor គេបានទុកឲ្យសត្វឆ្មារបស់ខ្លួនឲ្យនៅជាមួយនឹងលោក Victor ផងដែរកុំឲ្យ Victor មានអារម្មណ៍ថាឯកានៅតែម្នាក់ឯងគណៈពេលនោះម៉ៃបានលើសំឡេងមនុស្សជជែកនិយាយគ្នានៅក្នុងបន្ទប់ក្បែរនឹងដូចនេះហើយគេបានសែកស៊ូថាតើនៅក្នុងបន្ទប់មន្ទីរពេទ្យមួយនេះនៅមានអ្នកណាមានជីវិតរស់នៅដែរឬទេគ្រាន់តែគេសែកស៊ូបែបនេះភ្លាមស្រាប់តែមានសំឡេងឆ្លើយតបមកវិញពិតមែនហើយវានឹងគឺជាសំឡេងរបស់ក្មេងៗដែលមានគ្នាជាច្រើននាក់បន្ទាប់មកម៉ៃនឹងក៏បានដើរឡើងតាមជណ្ដើរឡើងទៅផ្នែកខាងលើដើម្បីស្វែងរកមើលពួកគេភ្លាមៗនោះក៏មានខ្មោចស៊ុំប៊ីបានចូលមកវាយប្រហារទៅកាន់ម៉ៃហើយម៉ៃបានព្យាយាមរត់គេចខ្លួនហើយខ្មោចស៊ុំប៊ីគឺវាមានចំនួនច្រើនបានរត់ដេញតាមម៉ៃមិនឈប់ទេបន្ទាប់ពីម៉ៃព្យាយាមរត់ចុះឡើងមួយជុំធំរួចហើយគេនឹងក៏បានត្រឡប់មកកាន់បន្ទប់កន្លែងដើមរបស់ខ្លួនវិញនិងបានបិទទ្វារទាន់ពេលទៅប៉ុន្តែគាត់មិនបានឃើញ Victor ទេមិនដឹងថាបាត់ខ្លួនទៅណាឡើយពួកខ្មោចស៊ុំប៊ីវាបានព្យាយាមវាយបំបែកទ្វារចូលមកខាងក្នុងហើយវាសំណាងល្អខ្លាំងមែនទែនក្មេងៗទាំងនោះជាមួយនឹងនារីម្នាក់ទៀតបានបើកទ្វារចូលមកជួយគេទាន់ពេលវេលាដែលពួកគេបានបើកច្រកផ្លូវសុវត្ថិភាពផ្សេងមួយទៀតនិងបាននាំម៉ៃចេញពីកន្លែងមួយហ្នឹងទៅចំណែក Victor ក៏នៅជាមួយនឹងពួកគេផងដែរចំនួនមនុស្សដែលរស់នៅក្នុងមន្ទីរពេទ្យមួយហ្នឹងគឺមានក្មេងចំនួន3នាក់គ្រូពេទ្យម្នាក់ហើយនិងអ្នកមើលថែអ្នកជំងឺម្នាក់អ៊ំស្រីដែលជាគ្រូពេទ្យមានឈ្មោះថាម៉ាថាចំណែកមនុស្សស្រីម្នាក់នេះដែលមានតួនាទីជាអ្នកនឹងនាងមានឈ្មោះថាអេលីណាបន្ទាប់ពីពួកគេសម្លឹងសង្កេតមើលឃើញថាម៉ៃគឺជាមនុស្សល្អមិនមែនគឺជាមនុស្សអាក្រក់បែបនេះពួកគេនឹងក៏បានសម្រេចចិត្តឲ្យម៉ៃនៅជាមួយនិងបានជួយសង្គ្រោះវាកាត់យកគ្រាប់កំភ្លើងចេញពីមុខរបួសរបស់លោក Victor ផងដែរក្មេងៗទាំងអស់ហ្នឹងចូលចិត្តឆ្មារបស់ម៉ៃខ្លាំងមែនទែនពួកគេនឹងក៏បានយកឆ្មារបស់ម៉ៃមកលេងជាមួយចំណែកអេលីណាក៏បានដើរចូលមកនិយាយប្រាប់ទៅកាន់ម៉ៃថាការវាកាត់យកគ្រាប់កំភ្លើងចេញពីខ្លួនរបស់ Victor គឺបានជោគជ័យហើយ Victor នឹងត្រឡប់មកមានសុខភាពល្អដូចដើមវិញឆាប់ៗនេះបន្ទាប់មកអ្នកគ្រូពេទ្យអេលីណានឹងក៏បានសួរនាំទៅកាន់ម៉ៃថាហេតុអ្វីបានជាម៉ៃមកកាន់ទីនេះដើម្បីអ្វីដែរដូច្នេះហើយម៉ៃនឹងក៏បាននិយាយបញ្យល់ប្រាប់ទៅកាន់អ្នកគ្រូអេលីណាថាគោលបំណងរបស់ពួកគេមកកាន់មន្ទីរពេទ្យមួយនេះគឺដើម្បីមកស្វែងរកយន្តហោះមួយគ្រឿងរបស់មន្ទីរពេទ្យនឹងដើម្បីជិះវាទៅកាន់ទីកន្លែងដែលមានសុវត្ថិភាពកិច្ចចេញពីខ្មោចស៊ុំប៊ីបានអេលីណាក៏បានចង្អុលបង្ហាញអំពីទីតាំងកន្លែងយន្តហោះប៉ុន្តែទីតាំងកន្លែងមួយនឹងពោពេញទៅដោយខ្មោចស៊ុំប៊ីមិនអាចឲ្យពួកគេចូលទៅយកយន្តហោះមួយនឹងបានងាយស្រួលនោះទេថ្ងៃបន្ទាប់ទៀតយើងឃើញថាគណៈពេលដែលម៉ៃកំពុងតែអង្គុយមើលវីដេអូបងស្រីរបស់ខ្លួនគេនឹងក៏បានលើសំឡេងកំភ្លើងហើយបានក្លែកមើលទៅតាមពិតក្រុមគ្រីគ្នាបពពួកដែលនៅលើទូកដែលបានបាញ់ពួកគេកាលពីលើកមុនហ្នឹងគឺបានមកដល់កន្លែងមួយហ្នឹងហើយបាទបើសិនជាក្រុមពួកហ្នឹងចាប់គាត់បានពួកគេនឹងបាញ់សម្លាប់គាត់ចោលភ្លាមដូច្នេះហើយពួកគេមិនមានពេលវេលាគិតអីច្រើនបន្តទៀតទេដាច់ខាតត្រូវតែទៅកាន់ទីតាំងកន្លែងយន្តហោះហ្នឹងឲ្យបានលឿនបំផុតគឺត្រូវទៅឥឡូវនេះតែម្ដងម៉ៃនេះក៏បានយកសត្វឆ្មារបស់ខ្លួនដាក់ចូលខាងក្នុងទ្រុងស្វាយកទៅជាមួយបន្ទាប់ពីពួកគេបានព្យាយាមឆ្លងកាត់ផុតទីតាំងកន្លែងដែលមានភ្លើងឆេះរួចហើយក៏បានមកដល់ទីតាំងច្រកផ្លូវទ្វារផ្សេងមួយទៀតបានបើកទ្វារមួយនឹងទៅស្រាប់តែមានខ្មោចស៊ុំប៊ីបានស្ទុះចូលមកវាយប្រហារចំអ្នកគ្រូពេទ្យម៉ាថាហើយម៉ៃនឹងក៏បានបញ្ញាប់បញ្ញាសម្រាប់ស៊ុំប៊ីមួយក្បាលនឹងបានទៅប៉ុន្តែពួកគេមិនអាចជួយសង្គ្រោះអ្នកគ្រូពេទ្យម៉ាថាបានទេដោយសារតែអ្នកគ្រូពេទ្យត្រូវបានខ្មោចស៊ុំប៊ីខំត្រូវចំកកបាត់ទៅហើយអ្នកគ្រូពេទ្យម្នាក់នឹងបាននិយាយប្រាប់ទៅកាន់អ្នកគ្រប់គ្នាមិនបាច់ប្រំពីគាត់ទេហើយកុំបង្អែបង្អង់យូរទៀតអីបញ្ញាប់នាំក្មេងៗទាំងអស់នឹងចេញទៅក្រៅបានលឿនទៅឲ្យគាត់នៅទីនេះម្នាក់ឯងបានហើយឥឡូវនេះដែរពួកគេក៏បាននាំគ្នាមកដល់ទីតាំងកន្លែងច្រកចេញហើយម៉ៃនឹងក៏បានសម្លឹងមើលទៅក្រៅតាមបង្អួចនឹងក៏បានឃើញថាទីតាំងកន្លែងយន្តហោះរបស់ពួកគេនៅតែមានខ្មោចស៊ុំប៊ីនៅដដែលបើសិនជាពួកគេរត់ចេញទៅបែបលក្ខណៈឆៅបែបនេះគឺវាមិនអាចទៅរួចឡើយច្បាស់ជាត្រូវបានខ្មោចស៊ុំប៊ីខំស៊ីសម្លាប់ជារំខានបន្ទាប់មកម៉ៃនឹងក៏បានសួរនាំទៅកាន់ Victor ថាតើត្រូវចំណាយពេលប្រមាណដើម្បីអាចបញ្ឆេះយន្តហោះមួយនឹងបានគាត់សួរបែបនេះដើម្បីឲ្យ Victor ប៉ាន់ស្មានពេលវេលាឲ្យដឹងច្បាស់លាស់នៅក្នុងបន្ទប់កន្លែងរបស់ពួកគេនឹងគឺមានធ្នើឬក៏តេស្តសម្រាប់ដឹកអីវ៉ាន់ជាច្រើនដូច្នេះហើយពួកគេទាំងអស់គ្នានឹងក៏បានជួយគ្នាយករបស់ទាំងអស់នឹងមករៀបធ្វើ
ធ្វើជារនាំងការពារជារង្វង់យ៉ាងធំមួយដោយពួកគេបានដាក់ក្មេងៗឲ្យនៅចំចំណុចកណ្ដាលហើយទុកផ្លូវតែម្ខាងសម្រាប់ចេញប៉ុណ្ណោះវិធីសាស្ត្រមួយនេះវាដំណើរការបានផលល្អខ្លាំងមែនទែនពួកគេបានការពារខ្លួនដោយប្រើរបាំងដែកដូចជាធុងដែកដ៏រឹងមាំមួយដែលធ្វើឲ្យពួកខ្មោចស៊ុំប៊ីមិនអាចសម្រុកចូលមកខាងក្នុងបានឡើយម៉ៃជាមួយនឹងអ៊ីលីណាពួកគេទាំងពីរនាក់បានសហការគ្នាប្រយុទ្ធវាយជាមួយនឹងខ្មោចស៊ុំប៊ីឡើងស្មិតស្វាញនិងកម្ចាត់ពួកខ្មោចស៊ុំប៊ីទាំងអស់នឹងដែលសម្រុកមកពីខាងមុខបានទាំងអស់ហើយមួយសន្ទុះក្រោយមកទៀតពួកគេនឹងក៏បានឡើងមកខាងលើយន្តហោះមួយនឹងបានសម្រេចហើយបាទដោយលោកវិចទ័រជាមួយនឹងក្មេងៗពួកគេបានឡើងទៅមុនម៉ៃនឹងក៏បានចាក់សោទ្វារការពារសុវត្ថិភាពនិងឲ្យអ្នកគ្រូអេលីណាឡើងទៅខាងលើយន្តហោះមុនទៅហើយវាពិតជាស័យខ្លាំងមែនទែនយន្តហោះមួយនឹងមិនមែនបញ្ឆេះភ្លាមវាឆេះផ្លែតនោះទេគឺវាត្រូវការពេលវេលារបស់វាផងដែរដូច្នេះហើយម៉ៃនឹងក៏បានចុះពីលើយន្តហោះមកវិញដើម្បីវាយប្រយុទ្ធតទល់ជាមួយនឹងខ្មោចស៊ុំប៊ីដើម្បីពជាពេលអញ្ចឹងណាហើយយើងឃើញថារបងការពារសុវត្ថិភាពនឹងត្រូវបានខ្មោចស៊ុំប៊ីសម្រុកចូលមកទៅតែបាក់ដួលទៅហើយមិនអាចទប់ទល់ជាមួយនឹងខ្មោចស៊ុំប៊ីបានយូរទៀតទេភ្លាមនោះក្រុមនឹងអាក្រក់ក៏បានចូលមកដល់ផងដែរពួកគេបានប្រើប្រាស់កំភ្លើងបាញ់វាប្រហារសម្លាប់ទៅកាន់ខ្មោចស៊ុំប៊ីទាំងអស់នឹងម្ដងមួយនិងបានស្រែកបញ្ជាប្រាប់ឲ្យវិចទ័រអ្នកគ្រូអេលេណាជាមួយក្មេងៗទាំងអស់នឹងឲ្យឆាប់ចុះពីលើយន្តហោះវិញគោលបំណងរបស់ពួកគេចង់បានយន្តហោះមួយនឹងធ្វើជាកម្មសិទ្ធិរបស់ពួកគេតែម្ដងបន្តមកទៀតស្រាប់តែម៉ៃនឹងក៏បានទៅបើកអដបងដើម្បីឲ្យខ្មោចស៊ុំប៊ីវាចូលមកបានកាន់តែច្រើនវាប្រហារខំស៊ីទៅកាន់មនុស្សអាក្រក់ទាំងអស់នឹងវិញចំណែករូបគេបានចូលទៅពូនលាក់ខ្លួនអញ្ចឹងណាដើម្បីកុំឲ្យខ្មោចស៊ុំប៊ីមើលឃើញនៅពេលដែលវងខ្មោចស៊ុំប៊ីដោយច្រើនសន្ធឹកសន្ធាប់បានសម្រុកចូលមកក្នុងទីឃ្លាវាប្រហារទៅកាន់ក្រុមពួកគេបែបនេះអាពួកក្រុមមនុស្សអាក្រក់នឹងមិនអាចទប់ទល់បានយូរឡើយក៏ត្រូវបានខ្មោចស៊ុំប៊ីខំស៊ីហក់សន្ទ្រប់សម្រាប់ពួកគេចោលទាំងអស់គ្នាទៅគណៈពេលនោះផងដែរម៉ៃនឹងក៏បានឆ្លៀតឱកាសដែលពួកគេកំពុងតែប្រយុទ្ធវាយគ្នាដូច្នេះហើយគេនឹងក៏បានព្យាយាមវាយទប់ទល់ជាមួយនឹងខ្មោចស៊ុំប៊ីមួយនឹងបន្តទៀតដើម្បីចូលមកកាន់ទីតាំងកន្លែងយន្តហោះនៅពេលនេះយន្តហោះរបស់ពួកគេគឺបានឆេះដំណើរការហើយបាទពួកគេនឹងក៏បានបោះខ្សែមួយចូលមកខាងក្រោមដើម្បីឲ្យម៉ៃអាចតោងខ្សែមួយនឹងឡើងមកខាងលើវិញបានជ័យជំនះមួយនេះគឺពោពេញទៅដោយការបថុយបឋានគ្រោះថ្នាក់ខ្លាំងមែនទែនឥឡូវនេះម៉ៃអាចឡើងមកខាងលើយន្តហោះបានសម្រេចហើយបាទបន្ទាប់ពីនឹងមកពួកគេនឹងក៏បាននាំគ្នាបើកយន្តហោះមួយគ្រឿងនឹងសម្ដៅទៅកាន់កោះនៅកណ្ដាលសមុទ្រទៅដែលពួកគេគិតថាជាទីកន្លែងដែលមានសុវត្ថិភាពអាចគេចចេញពីខ្មោចស៊ុំប៊ីទាំងអស់នឹងបានហើយពួកគេម្នាក់ៗមានអារម្មណ៍ថារំភើបសប្បាយអរខ្លាំងមែនទែនដែលអាចរស់រានមានជីវិតចេញពីខ្មោចវងស៊ុំប៊ីទាំងអស់នឹងបានហើយសាច់រឿងរបស់យើងក៏កាត់បញ្ចប់តែត្រឹមនឹងទៅអរគុណច្រើនខ្លាំងមែនទែនសម្រាប់បងប្អូនដែលតាមដានទស្សនាសាច់រឿងមួយនេះតាំងពីដើមរហូតដល់ចប់សូមជួយចុច like subscribe វីដេអូមួយនេះឲ្យមានអ្នកមួយផងដើម្បីផ្ដល់កម្លាំងចិត្តឲ្យមានស្វែងរករឿងមកធ្វើការសម្រាយបន្តទៀតយកឃើញយ៉ាងណាអាច comment បញ្ចេញមតិបងប្អូននៅខាងក្រោមបានគណៈពេលនេះខ្ញុំបាទរំដួលម៉ូវីសូមលាអ្នកទាំងអស់គ្នាសិនហើយសន្យាជួបគ្នានៅវីដេអូក្រោយបាយបាយ